បាទសូមគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទធ្វើវីដេអូបង្ហាញពីកាបូបសៀតចង្កេះដាក់ទូរស័ព្ទប្រិយមិត្តបាទកាបូបនេះគឺខ្ញុំធ្វើដោយដៃខ្ញុំផ្ទាល់តែម្ដងបាទហើយនេះជាលក្ខណៈកាបូបហ្នឹងដែលមិនទាន់បានឡើងដំឡើងធ្វើឲ្យបានកាបូបពេញរូបរាងបាទវាមានលក្ខណៈបែបហ្នឹងបាទហើយបន្ទាប់មកនេះជារូបភាពដំឡើងហើយបាទហ្នឹងហើយឥឡូវបងប្អូនទស្សនាជាមួយនឹងការសម្អាតបាទបន្ទាប់ពីដំឡើងហើយវាមានលក្ខណៈស្នាមបិចស្នាមអីដែលមិនទាន់មានលក្ខណៈ smooth ទេណាតែអញ្ចឹងឥឡូវខ្ញុំធ្វើវាឲ្យស្អាតហើយឲ្យរលោងបាទហ្នឹងហើយប្រិមិត្តចាស់ឥឡូវសូមធ្វើឲ្យវារលោងហ្នឹងតើខ្ញុំធ្វើយ៉ាងម៉េចសូមទស្សនាជាមួយខ្ញុំបាទដូចទៅបាទដំបូងប្រិមិត្តយើងយកសារ៉ាបាទសារ៉ាវាយស្បែកជើងវាយខ្សែក្រវ៉ាត់វាយគ្រឿងស្បែកហ្នឹងបាទពណ៌ខ្មៅបាទយើងបៀកវាបន្តិចមកបាទពីព្រោះអីប្រិមិត្តកាបូបនេះគឺខ្ញុំបងធ្វើវាដោយពីអាវបាទពីអាវស្បែកទៅជុះយើងមួយទឹកណាបាទទៅវះវាមកខ្ញុំយកមកធ្វើជាកាបូបវិញបាទព្រោះអាវពេលនៅអាវស្បែកវាលក់អត់សឹកដាច់ទេប្រិមិត្តបាទហើយស្បែកវាល្អប្រិមិត្តស្វិតហ្នឹងហើយស្បែកអាវស្បែកអាវគីបណាប្រិមិត្តបាទហ្នឹងហើយដល់អញ្ចឹងខ្ញុំធ្វើឲ្យដើម្បីឲ្យវាថ្មីស្អាតរលោងយើងធ្វើឲ្យយើងសម្អាតវាសម្អាតហើយយើងវាយសារ៉ាគូកឲ្យចូលសាច់ទៅឃើញរលោងស្អាតតែម្ដងប្រិមិត្តបាទហ្នឹងហើយអញ្ចឹងយើងជូតវាដោយប្រេងបាទប្រេងនេះគឺប្រេងថែរក្សាស្បែកបាទខ្ញុំមានលក់ដែរណាប្រិមិត្តណាប្រេងនេះគឺបើប្រិមិត្តណាចង់បានប្រេងប្រភេទនេះយើងនឹងជូតស្បែកជើងជូតកាបូបជូតអីគឺវារក្សាភាពរលោងស្អាតហើយជាប់បានយូរស្បែកយើងស្ទន់ល្មីល្អបាទហើយរលោងបាទបងប្អូនបាទនេះជាប្រេងសម្រាប់ជូតស្បែកបាទបន្ទាប់ពីជូតមកយើងនឹងវាយសារ៉ាបាទវាយសារ៉ាឲ្យសព្វសាច់ទៅនឹងដើម្បីឲ្យវាមានពណ៌ខ្មៅល្អហើយរលោងបាទប្រិមិត្តថ្ងៃនេះខ្ញុំធ្វើវីដេអូដោយសារមានពេលវេលាតិចពេកខ្ញុំធ្វើវីដេអូមិនបានបង្ហាញពីចុងពីដើមមកណាពីដើមមកដែលខ្ញុំធ្វើយ៉ាងម៉េចខ្ញុំអត់បានធ្វើវាគឺតាមវីដេអូក្រោយប្រិមិត្តបាទថ្ងៃនេះគឺគ្រាន់តែខ្ញុំធ្វើវីដេអូពីការសម្អាតកាបូបដែលយើងធ្វើហើយណាកាបូបប្រភេទនេះបាទហើយហ្នឹងហើយអញ្ចឹងវិធីធ្វើនឹងគឺលាបសារ៉ាវាយប្រេងវាយអីឲ្យវារលោងស្អាតបន្ទាប់ពីយើងធ្វើហើយបានយើងនាំដាក់ឲ្យយកទៅលក់បាទដាក់យកទៅលក់នៅលើទីផ្សារបាទហើយម៉ូតនេះធ្វើឲ្យលក់អស់តែម្ដងបងប្អូនណាខ្ញុំធ្វើឲ្យលក់ដាច់ណាប្រិមិត្តបាទធ្វើឲ្យលក់ដាច់មិនដែលសល់ទេបាទហើយខ្ញុំធ្វើមិនតម្លៃថ្លៃដូចបរទេសទេបាទបរទេសធ្វើមួយតម្លៃប្រហែលជាង$20 $25 ទៅ$30ចំណែកខ្ញុំធ្វើហើយខ្ញុំលក់មួយតែ$10ទេប្រិមិត្តបាទខ្ញុំលក់តែ$10ទេនឹងឲ្យស្បែកសុទ្ធបាទស្បែកល្អស្បែកអាវស្បែកក្រាស់បាទហ្នឹងហើយបាទនេះហើយអញ្ចឹងយើងចាប់ផ្ដើមខាត់វាបាទខាត់ដើម្បីឲ្យវាស្ងួតហើយរលោងបាទប្រិមិត្តបន្ទាប់ពីទស្សនាហើយសូមកុំភ្លេចបាទជួយ Subscribe ម្នាក់មួយផងប្រិមិត្តបាទដើម្បីឲ្យបានថ្ងៃក្រោយឃើញវីដេអូរបស់ខ្ញុំថ្មីទៀតដែលខ្ញុំបាទធ្វើវីដេអូពីបច្ចេកទេសក្នុងការធ្វើកាបូបចែកជូនបងប្អូនទស្សនាលេងកម្សាន្តបាទដោយមានវីដេអូធ្វើជាកាបូបច្រើនប្រភេទច្រើនម៉ូតច្រើនម៉ាកប្រិមិត្តបាទហ្នឹងហើយបាទនេះបាទប្រិមិត្តហើយហ្នឹងហើយឥឡូវខ្ញុំដាក់ប្រេងវាជូតរំសាទៀតប៉ូលាវាបាទដើម្បីឲ្យវាលោងស្អាតតែម្ដងបាទប្រិមិត្តការធ្វើកាបូបនេះគឺខ្ញុំចេះដោយសារខ្ញុំមើល YouTube ដែរប្រិមិត្តបាទមើល YouTube បែបអឺរ៉ុបបែបដូចជាប្រទេសជប៉ុននិងប្រទេសអឺរ៉ុបនិងសហរដ្ឋអាមេរិកបាទដែលជាងចំណានធ្វើខ្ញុំបើក YouTube បើគេមើលទៅបាទដោយសារខ្ញុំមានលក់គ្រឿងកាបូបផងហើយខ្ញុំលក់កាបូបផងអញ្ចឹងខ្ញុំរៀនធ្វើវាឲ្យចេះបាទអញ្ចឹងខ្ញុំមកដល់ថ្ងៃនេះគឺខ្ញុំចេះឲ្យប្រិមិត្តបាទខ្ញុំចេះធ្វើកាបូបច្រើនម៉ូតច្រើនម៉ាកប្រិមិត្តបាទហ្នឹងហើយកាលណាយើងចេះធ្វើកាបូបហើយយើងលក់គ្រឿងកាបូបហើយយើងលក់កាបូបទៀត
Dân dân miền Tây mà một bà giờ ai vừa hỏi dân miền Tây xa tại một đòn bà dân miền Tây xa tại một đòn hỏi dân lụa tới ly lom cho mùi của bột dân vô pk mà khắc tiệt máu chẳng như ngày class đạch mỏ kế ngày class đạch mỏ dướng dân dân mình vừa hỏi dân mình thấy quá Tây xa được tê bà phải mất ní dân ai đặt cái bột lùi bỏ dướng bà hay năng tu sập mà một trường bà hỏi phải mất bà năng ngày chẳng khơi nhé đây mất ad ót bà bờ ad xong complete comment phóng hỏi complete cho subscribe ở trong bạn mùi phong phải mất bà nơi xong ô cún tục chỉ muốn bà hỏi xong chun phố phải mất desana tăng bị đàm đó chop xong ở phải mất đừng ó chun một té tá bút bò đằng lại buồn bạc cá cứอายุวันน่ะสุขะกันละหนึ่งประเด็นที่เนี่ยก็ไม่เครียดเลยบ่าส้มออกก้นไปมัดบัดส้มจุ่มเรียบเลียบ่า